កម្មវិធីគួរតែដឹងនាំមកជូនផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិចាសស្ដីទស្សនិកជនជួបគ្នាសាជាថ្មីម្ដងទៀតហើយមកកាន់កម្មវិធីគួរតែដឹងដែលកម្មវិធីរបស់យើងតែងតែពំនាំយកនឹងចំណេះដឹងផ្សេងៗជូនទៅដល់ទស្សនិកជនជារៀងរាល់ថ្ងៃចាដែលប្រធានបទរបស់យើងនៅថ្ងៃនេះគឺនិយាយអំពីបាក់សីemo បាទបាក់សី emo គឺជាបាក់សីដែលខ្ពស់ជាងគេនៅប្រទេសអូស្ត្រាលីហើយក៏ជាបាក់សីខ្ពស់លំដាប់ទី2ក្នុងចំណោមបាក់សីទាំងអស់នៅលើពិភពលោកបន្ទាប់ពី otris ផងដែរបាទបាក់សីលោកអ្នកបានឃើញហើយរូបភាពដ៏ហៅថាខ្ពស់របស់គាត់បាទចាបើសិនជាយើងនិយាយអំពីរូបរាងរបស់បាក់សីនោះគឺវាមានកវែងចំមោះស្រួចហើយនឹងតិចទូចដូចអារ៉ូចឹងទៀតចាំបាក់សីនេះគឺមានស្រទាប់ភ្នែក2គូដែលមួយគូគឺសម្រាប់ព្រិចភ្នែកហើយមួយគូទៀតគឺសម្រាប់ចាកម្ចាត់ធូលីហើយវាអាចលូទៅដល់កម្ពស់1ម៉ែត្រកន្លះរហូតដល់ទៅ2ម៉ែត្រឯណោះហើយបើសិនជាយើងនិយាយអំពីទម្ងន់របស់វាវិញគឺមានអាចរហូតដល់ទៅ60គីឡូក្រាមបាទមិនត្រឹមតែប៉ុណ្ណោះទេប្រភេទឈ្មោលលូតបានទៀតនឹងតូចជាងប្រភេទញីទៅវិញបាទហើយប្រភេទឈ្មោលបញ្ចេញសម្លេងដូចជាសត្វជ្រូកបាទអ៊ុកបាទឯចំណែកប្រភេទសត្វញីវិញគឺបញ្ចេញសម្លេងដូចឮសូរថា boom boom បាទ boom boom ប្លែកណាស់ចាបាក់សីនេះគឺមានដើមកំណើតនៅតែប្រទេសអូស្ត្រាលីតែប៉ុណ្ណោះហើយបាក់សីប្រភេទនេះគឺចិញ្ចឹមជីវិតដោយស៊ីគ្រាប់ធញ្ញជាតិផ្កាសត្វល្អិតតកៅហើយពេលខ្លះឲ្យតែឃើញអីស៊ីទាំងអស់ហ្មងរហូតដល់មានពេលខ្លះគឺច្រឡំទៅស៊ីកំប៉ុងស៊ីដីអីទៅទៀតហ្នឹងដូចយ៉ារ៉ូចឹងទៅស៊ីដីកំប៉ុងច្រឡំជួយប៉ាន់ព្រាបកូនបាទអូខេបាក់សីនេះចាប់ដៃគូនៅរដូវប្រាំងហើយបន្តពូជនៅពេលរដូវត្រជាក់ចាប់ផ្ដើមបាក់សីញីនឹងធ្វើសម្លេងនៅពេលដែលហៅបាក់សីឈ្មោលបន្ទាប់មកបាក់សីឈ្មោលចាប់ផ្ដើមធ្វើសម្បុកបាទចាំមានថាបើសិនជាលើសម្លេងបាក់សីញីឬសូហៅណាបាទ boom boom បាទមកធ្វើសម្បុកបាទគេយូរណាស់ណាចារាល់2ទៅ3ថ្ងៃម្ដងបាក់សីញីនឹងបញ្ចេញសុទ្ធដែលមានទម្ងន់ប្រមាណជាកន្លះគីឡូមកចាម្ដងរហូតដល់សុទ្ធទី7បាក់សីឈ្មោះចាប់ផ្ដើមគេហៅថាមកការពារក្រាពងជំនួសបាក់សីញីខ្ជុំទៅណាបាទគួរស្រឡាញ់មែនតើបាទចាហើយមួយសម្បុកគឺអាចមានកូនពី3ទៅ10ហើយពេលខ្លះគឺមានរហូតដល់ទៅ20ឯណោះចាហើយបាក់សីឈ្មោលនោះគឺមិនទៅណាចោលសម្បុកទេចាគឺនៅតែការពារកូនរហូតទោះបីជាយ៉ាងនេះក្តីនៅតែមានប្រភេទសត្វស្លាបដូចជាអន្ត្រីជាដើមដែលតែងតែមកលួចកូនវាតតែបានអូយបាទក៏ប៉ុន្តែបើសិនជាយើងរៀបរាប់អំពីសត្វបាក់សីអ៊ីម៉ូនេះឃើញថាគាត់ពិតជាវាពិតជា take care បាទសាច់កូនរបស់វាច្រើនតែបាទដូចមនុស្សដែរបាទគួរឲ្យស្រឡាញ់ណាបាទតែយ៉ាងនោះឯងបានចំណិតសត្វហ្នឹងដែរដូចចឹងអេអូខេបាទអរគុណច្រើនគេថាឥឡូវនេះកម្មវិធីរបស់យើងក៏បានមកដល់ទីបញ្ចប់ផងដែរអរគុណលោកអ្នកដែលបានទស្សនាកម្មវិធីរបស់យើងអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងគឺស្រាបៀរកម្ពុជាពួកយើងទាំងពីរនាក់សូមអរគុណនិងសូមជម្រាបលាបាយបាយគឺនៅតែការពារកូនរហូតបើទោះបីថាអីគេហើយ